លោកលោកស្រីនិងមិត្តអ្នកស្ដាប់ជាទីស្រឡាញ់ក្នុងព្រះអង្គម្ចាស់យេស៊ូគ្រីសក្នុងការសិក្សាកន្លងមកយើងខ្ញុំជឿជាក់ថាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសេចក្តីពិតផ្សេងៗដែលមានរៀបរាប់នៅក្នុងព្រះកំពីប៊ីបជាមិនខានយើងខ្ញុំសូមអញ្ជើញលោកអ្នកពិចារណាព្រះបន្ទូលព្រះអង្គជាបន្តទៀត ក្រឹតវិន័យទាំងអម្បាមានដែលមានចែងនៅក្នុងសេចក្តីអធិបាយនៅលើភ្នំមានលក្ខណៈខ្ពស់ហួសពីមនុស្សលោកអាចយកមកអនុវត្តបានប៉ុន្តែចំណែកព្រះយេស៊ូវវិញទ្រង់អាចធ្វើតាមច្បាប់ទាំងអស់នោះឥតមានខកខានអ្វីឡើយតើមានភ័ស្តង្ណណាអាចយកមកសម្អាងទៅបយើងដឹងថាព្រះយេស៊ូវអាចធ្វើបានម៉ាថាយចំពូក8 មានរៀបរាប់ពីការទាំងឡាយដែលត្រង់បានធ្វើដើម្បីបញ្ជាក់សក្តិសមីនៅក្នុងមេរៀនរបស់យើងសូមលោកអ្នកត្រៀមបាកាប្រមទាំងសិភៅដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង្វិលគង់ផនឆុននៅក្នុងជំពូក5ដល់7ដែលយើងទើបនឹងធ្វើការសិក្សាគន្លងមកយើងសរុបមេរៀនសក្តិអធិបាយនៅលើភ្នំ ក្រកវិណីនានាដែលបានសម្ដែងនៅក្នុងសេចក្តីដីបាយនៅលើភ្នំសុទ្ធសឹងតែមានកម្រិតសិលធរខ្ពស់បណ្ដាច់បើសេចក្តីបង្រៀនទាំងនោះជាសិលធរខ្ពស់បណ្ដាច់តើមានបុគ្គលរូបណាមួយអាចកាន់បានដែរឬទេ ដើម្បីឆ្លើយនិងសំណួរនេះលោក마 thái បានកត់ត្រាទុកនៅការអះចាររបស់ព្រះមួយអង្គដែលបង្កើតច្បាប់សិលធរខ្ពស់បណ្ដាច់នោះមកថាទ្រង់មានទេសដាអាចនឹងធ្វើបំពេញសិលធរទាំងនោះកើតជាបន្តបន្ទាប់ព្រះអមចាស់យេស៊ូគ្រីស្ទមានបន្ទូលយ៉ាងច្បាស់ថាត្បិតបើដាច់ពីខ្ញុំចេញនោះអ្នករាល់គ្នាពុំអាចនឹងធ្វើអ្វីបានទេគម្ពីរយ៉ូហានជំពូក15 ខ5សូមលោកអ្នកបងប្អូនកត់ត្រាទុកនៅសេចក្តីពិតនេះដើម្បីរំលឹកបងប្អូនជារៀងរាល់ថ្ងៃយើងគ្រប់គ្នាមិនអាចធ្វើអ្វីបានដែរន້ອមឲ្យព្រះជាម្ចាស់សពព្រះតេជនោះទេសពថ្ងៃនេះព្រះគฤษកំពុងធ្វើការជាមួយនឹងយើងរាល់គ្នាដោយសារព្រះវិញ្ញាណបរិសិទ្ធរបស់ទ្រង់ អាយប្រាវិញ្ញាណបរីស័តរបស់ត្រង់នោះគឺត្រង់បញ្ជូនមកឲ្យជួយយើងទាំងអអស់គ្នាដែលជាអ្នកជឿដល់ព្រះអង្គឲ្យសម្រេចនៅច្បាប់សិលធម៌ដ៏ខ្ពស់បណ្ដាច់នោះកើតចេញជារូបរាងឡើង លោកម៉ាថាយសរសេរដំណឹងល្អរបស់លោកមកមិនមែនមានបំណងចង់កត់ត្រាអំពីជីវប្រវត្តិរបស់ព្រះយេស៊ូនោះទេលោកក៏មិនបានសរសេរហេតុការដែលព្រះយេស៊ូគ្រីស្ទធ្វើតាមលំដាប់លំដោយពេវេលានោះដែរលោកម៉ាថាយគ្រាន់តែបង្ហាញឲ្យយើងដឹងនៅចលនានៃសាច់រឿងដែលបញ្ជាក់ថាព្រះយេស៊ូជាគ្រស្ដតែប៉ុណ្ណោះ ទ្រង់យាងឡើងទៅលើភ្នំប្រកាសអំពីនីតិរបស់ទ្រង់ព្រមទាំងបង្រៀនអំពីច្បាប់នានារបស់នគរឋានសួរនៅពេលដែលទ្រង់យាងចុះពីភ្នំមកវិញយាងឃើញមានហេតុការអអស់ចារ12យ៉ាងដែលទ្រង់បានធ្វើតិចការដែលទ្រង់ធ្វើទាំងអបាមនុស្សបញ្ជាថាទ្រង់ក compung គ្រប់គ្រងលើផែនដីនេះដែរមិនតែប៉ុណ្ណោះលោកម៉ាថាយបញ្ជាក់ឲ្យយើងដឹងទៀតថា ទ្រង់មានចេស្តាគ្រប់ក្រាន់ដើម្បីធ្វើសម្រាប់ឲ្យក្រឹតវិន័យតាមបាមាននៃរាជរបស់ទ្រង់ថាត់នៅក្រោមច្បាប់ជាធរមានដូចខ្ញុំបានជម្រាបលោកអ្នកម្ដងរួចមកហើយថាក្រឹតវិន័យនានាដែលបានចែងនៅក្នុងសេចក្តីអធិបាយនៅលើភ្នំក្រាន់តែជាការពង្រីកវិន័យទូសក្ឫតឬវិន័យ10ប្រការឲ្យយើងឃើញកាន់តែច្បាស់ឡើងតែបំណោះនៅក្នុងព្រះដែលព្រះយេស៊ូគ្រីស្ទសហើយរាជ 1000ឆ្នាំក្រិតវិន័យទាំងក្នុងកម្ពីសញ្ញាចាស់ទាំងក្នុងព្រះកម្ពីសញ្ញាថ្មីត្រូវអនុវត្តដោយបានជាបរិបូរឡើងពីព្រោះនៅក្នុងរាជនោះប្រអង្គផ្ទាល់ទ្រង់ជាអ្នកគ្រប់គ្រងមនុស្សលោកតែម្ដងនៅក្នុងចម្ពុ8និងចម្ពុ9លោកម៉ាថាយកត់ត្រាហេតុការចំនួន12យ៉ាងធ្វើតបិតលោកម៉ាថាយមិនមានបំណងប្រាប់យើងថាការអស់ចាទាំងនោះ ជាការបញ្ជាក់អំពីចេស្តារបស់ព្រះយេស៊ូវគ្រីស្ទលោកបានរៀបលំដាប់លំដោយនៃហេតុការណ៍ទាំងនោះជាស្នាប់ធ្នាប់ល្អណាស់នៅក្នុងជំពូក8មានការអះចារចំនួន6ដងទី1ត្រង់ភៀបាលអ្នកមានរោគខ្លុងដោយទ្រង់ក្រន់តែពលលើមនុស្សនោះនោះ ជំងឺឃ្លងជាជំងឺដែលមនុស្សលោករាប់ថាស្មោកគ្រោកជាទីបំផុតទី2ត្រង់ប្រុសបាវបំរើរបស់មេតបម្នេឲ្យជាពីចងាយពូលគឺត្រង់មិនបានប៉ះពល់រូបកាយដល់បាវបំរើនោះទេទី3ត្រង់បានប្រុសឲ្យម្ដាយលោកពេទ្រជាពីជំងឺក្រុនដោយត្រង់ដាក់ប្រហោះលើរូបនាងទី4ត្រង់បណ្ដិញអរិយចេញពីមនុស្សម្នេត្រង់នេះប្រងឈានចូល ដេញអរិយសត ang ដែលថិតនៅក្នុងឋានខាងឯវិញ្ញាណទី5ទ្រង់បង្កប់ឲ្យខ្យល់ភុះស្ងប់ស្ងាត់ត្រង់នេះទ្រង់បញ្ជាក់អង្គទ្រង់ថាធម្មជាតិក៏ថិតនៅក្រោមអំណាចរបស់ទ្រង់ដែរទី6ទ្រង់បានដេញអរិយចេញពីមនុស្សពីរនាក់កិច្ចការមួយនេះបញ្ជាក់ឲ្យយើងឃើញថានៅលើលោកយើងនេះប្រព័ន្ធវិញ្ញាណមានភាពស្មុកស្មាញណាស់ព្រះយេស៊ូគ្រីស្ទយាងចេញពីកន្លែងមួយទៅកន្លែងមួយ ពនតែលោកម៉ាថាយមិនបានរៀបរាប់អំពីទីកន្លែងនោះតាមលំដាប់ពេលវេលាទេលោករំលងតែប្រាប់ឲ្យយើងដឹងអំពីហេតុការណ៍ដែលកើតឡើងនៅតាមទីកន្លែងនានាវិញព្រះគម្ពីរម៉ាថាយចែងអំពីចលនារបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទពេលនេះសុំយើងពិចារណាខទី1គម្ពីរម៉ាថាយចំពោះ8ខ1កាលព្រះយេស៊ូទ្រង់បានយាងចុះពីភ្នំមកនោះមានមនុស្សកកកុញដើរតាមទ្រង់សុំយើងកត់ចំណាំថាមានមនុស្សកកកុញ ដើរតាមត្រង់មនុស្សដែលដើរតាមព្រះអង្គនោះមិនមែនជាមនុស្ស២ឬ៣នាក់ទេប៉ុណ្ណោះទេលោកអ្នកឃើញហើយថាពេលដែលត្រង់នៅក្រុងការប៉ណឹមដែលជាមូលដ្ឋានប្រតិបត្តិការរបស់ត្រង់នោះក៏មានមនុស្សច្រើនណាស់ដែរខ្ញុំជឿជាក់ថាព្រះអង្គបានធ្វើការអះជាចារច្រើនបែបច្រើនយ៉ាងនៅឯភូមិការប៉ណឹមនោះផងមានអ្នកខ្លះសុខថាតើព្រះអង្គបង្រៀនសក្តិអធិបាយនៅលើភ្នំនៅឯណាមានមនុស្សច្រើនណាស់ចង់ដឹងចង់ច្បាស់ អំពីព្រះអង្គបងរៀនមេរៀននេះនៅទីណាប៉ុន្តែខ្ញុំវិញខ្ញុំមិនសូវនិយាយយកចិត្តទុកដាក់ចំពោះទីកន្លែងទេគឺខ្ញុំយកចិត្តទុកដាក់ចំពោះខ្លឹមសារដែលមាននៅក្នុងសេចក្តីបងរៀននេះវិញព្រះកម្ពីនេះបានបង្ហើបឲ្យយើងដឹងថាព្រះអង្គទ្រង់យាងចុះទៅលើភ្នំមកហើយក៏មានមនុស្សកาะកុញដើរតាមទ្រង់តើទ្រង់មានបន្ទូលដូចមួយដៃទៅដើម្បីឲ្យមនុស្សច្រើនអ្នកស្ដាប់បានក្នុងពេលតែមួយ ព្រមជឿថាព្រះអង្គពិតជាមានជេស្តាអាចនឹងធ្វើឲ្យមនុស្សគ្រប់រូបស្ដាប់ព្រះអង្គបានចំណុចនេះជាចំណុចសំខាន់ណាស់សពថ្ងៃនេះយើងមានគ្រូយើងមានអ្នកប្រៀនប្រដៅមានអ្នកចេះដឹងប្រាប់យើងបង្រៀនយើងអំពីត្រឹស្ដីផ្សេងៗនៃជីវិតប៉ុន្តែការដែលមនុស្សគ្រប់រូបត្រូវការចង់ដឹងនោះមិនមែនត្រឹស្ដីសម្រាប់ជីវិតទេប៉ុន្តែតែជីវិតត្រូវរស់នៅ យ៉ាងដូចមដេចយើងគ្រប់រួមត្រូវការដឹងពីវិធីដែលត្រូវរស់នៅក្នុងជីវិតនេះព្រះយេស៊ូគ្រីស្ទដែលទ្រង់ប្រកាសឲ្យមនុស្សប្រើច្បាប់សលលធរខ្ពស់បណ្ដាច់ទ្រង់មានជេស្តាដើម្បីជួយឲ្យមនុស្សដែលចង់អនុវត្តតាមច្បាប់សលលធរនោះអាចសម្រាប់ទៅបាននៅក្នុងជីវិតរស់នៅរបស់ខ្លួនបច្ចុប្បន្នកាលនេះម៉ាថាយជំពូក8ខ2ក៏ឃើញមានមនុស្សខ្ឡងម្នាក់មកក្រាប ទូបង្គុំទូលត្រង់ថាអោព្រះអម្ចាស់អើយបើទ្រង់សព្វផតិទ្រង់អាចនឹងប្រោះឲ្យទូបង្គុំជាស្អាតបានក្នុងហេតុការដែលកើតក្នុងខខខាងលើនេះព្រះអម្ចាស់យាងចុះពីលើកំពូលភ្នំមកវិញហើយនៅក្នុងព្រះគម្ពីរជំងឺខ្លងគឺជានិមិត្តរូបនៃអំពើបាបឯជំងឺនេះទៀតសោតក៏មិនមានអ្នកណាអាចមើលជាបានទេ ជំងឺឃ្លងគឺជាជំងឺដែលគេរាប់ថាស្មោកគ្រោកជាទីបំផុតក្នុងគណៈដែលអ្នកកើតឃ្លងនេះចូលមកអែប្រេស៊ីអ្នកកើតឃ្លងនេះមិនបានសុំប្រអងថាសុំទ្រង់ភៀបាលទូបង្គំផងឬក៏សួរថាតើទ្រង់មានលទ្ធភាពអាចសម្អាតរោគឃ្លងខ្ញុំបានដែរឬទេផ្ទុយទៅវិញអ្នកឃ្លងរូបនេះមានជំនឿ លើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទមនុស្សម្នាក់នេះទូលជាទទួលស្គាល់ត្រង់ថាព្រះយេស៊ូវគ្រីស្ទជាអងដែលមានជាស្តៅបានជាគាត់និយាយថាអូព្រះអម្ចាស់អើយបើត្រង់សពហតេត្រង់អាចនឹងប្រោះឲទូលបង្គំជាស្អាតបានអ្នកកើតក្នុងនេះបានសុំព្រះអង្ថាបើត្រង់សពហតេយើងគ្រប់គ្នាទូលសូមព្រះអង្ជាច្រើនទីជាការដែលព្រះអង្ំមិនសូវសពហតេប៉ុន្តែបើយើងទូលសូមការដែលព្រះអង្គសពហតេវិញ ទ្រង់ពិតជាឲ្យមកយើងជាមិនខានយើងត្រូវយកផតិបំណងរបស់ព្រះមកដាក់ជាមុនមុននឹងយើងទូលសូមអ வை មួយប៉ុន្តែយើងគ្រប់រូបពិបាកធ្វើកានេះណាស់ពេលយើងអធិដ្ឋានយើងតែងតែនយាយយ៉ាងដូចនេះថាអូព្រះអម្ចាស់អើយសូមទ្រង់ធ្វើកានេះឲ្យបានសម្រេចតបិតួវងគមចង់ឲ្យព្រះអង្គធ្វើកានេះឲ្យទូវងគមណាស់ចំណែកអ្នកគ្លងនេះវិញបាននយាយយ៉ាងដូចនេះថាទូវងគមដឹងថាព្រះអង្គអាចធ្វើកានេះបានប៉ុន្តែតើទ្រង់ចង់ ធ្វើយ៉ាងដូច្នោះដែរឬទេត្រង់នេះសរបញ្ជាក់ទៀតថាការអធិដ្ឋានស្រាច់នៅលើយើងប៉ុន្តែការសម្}-{រាច់ស្រាច់នៅលើព្រះអង្គវិញ sob ថ្ងៃនេះមានមនុស្សច្រើនណាស់ដែលបញ្ជាព្រះអង្គនៅក្នុងសេចក្តីអធិដ្ឋានថាព្រះអង្គត្រូវតែធ្វើឲ្យទូបង្គំពីព្រោះទូបង្គំចង់បានយ៉ាងដូច្នោះ អូកល្យានមិត្តរបស់ខ្ញុំទាំងឡាយហើយលោកអ្នកបងប្អូនអតិថិជនរូបប្រអងចុះប៉ុន្តែសូមឲ្យប្រអងសម្រេចសំណូមរបស់យើងតាមតែទ្រង់សម្រេចឲ្យយើងទៅជាយ៉ាងណាក៏ទៅយ៉ាងដូចនោះទៅចុះម៉ាថាយជំពូក8ខ3ទ្រង់ក៏លោកពហុទ្ធពលក៏ដោយបន្ទូលថាខ្ញុំចង់ដែរជួឲ្យជាស្អាតចុះស្រាប់តែរូបខ្លួនក៏ជាស្អាតភ្លាមទ្រង់ក៏លោកពហុទ្ធពលគាត់បើរូបខ្ញុំ យកដៃតពាល់អ្នកកោតឃ្លងតើមានការអ្វីកើតឡើងដល់រូបខ្ញុំបើខ្ញុំហ៊ានធ្វើយ៉ាងដូចនោះមែនរូបឃ្លងអាចឆ្លងមកដល់ខ្ញុំហើយខ្ញុំមិនអាចភៀសបាល់អ្នកដែលកោតឃ្លងនោះបានទេប៉ុន្តែចំណែកព្រះសុគ្រីវិញដបូងមកអស់ត្រង់លូកប្រហោះតពាល់នៅលើគាត់ខ្ញុំសូមឲ្យលោកអ្នកបងប្អូនសម្ជឹងគិតមួយសន្ទុះអំពីមនុស្សម្នាក់ដែលកោតឃ្លងនេះមនុស្សម្នាក់ដែលកោតរូឃ្លងនេះមិនមែនគ្រាន់តែមានដបោបែកពេញខ្លួនទេប៉ុន្តែផ្លូវចិត្តរបស់គាត់ក៏មានការលំបាកយ៉ាងក្រៃលែងណាស់ដែរ ខ្ញុំមិនស្គាល់ប្រវត្តិរបស់ម្នាក់ដែលកើតคลងនេះទេប៉ុន្តែខ្ញុំអាចសន្និដ្ឋានថានៅថ្ងៃមួយគាត់ទៅជាផ្សួរស្រែកំពុងតែគាត់សម្រានៅពេលផ្សួរគាត់ធ្លាប់មានកន្ទួលនៅលើស្បែកគាត់ពេលគាត់ទៅឡប់មកវិញផ្សួរស្រែវិញប្រពន្ធយកថ្នាំលាបលើកន្ទួលនោះលុះស្អែកឡើងកន្ទួលនោះរីកកាន់តែធំឡើងធំឡើងហើយមានពក៏ហោមខូងកណ្ដាលផងបរោះនោះទៅឡប់ទៅផ្សួរស្រែជាបន្តទៅទៀតលុះមួយសប្ដាហ៍ក្រោយមកប្រពន្ធគាត់ពិនិត្យមើលកន្ទួលរបស់គាត់ម្ដងទៀតក៏ចាប់ផ្ដើមគិតថារោគនេះ រុក្ខុំប្រពន្ធគាត់ក៏បញ្ជូនគាត់ទៅឲ្យជួបជាមួយនឹងសងដើម្បីពិនិត្យមើលឲ្យបានច្បាស់ពេលបរោះនោះបានជួបជាមួយសងហើយសងនោះបានខាត់គាត់ទុក4-10ថ្ងៃដើម្បីពិនិត្យមើលឲ្យបានដឹងជាពិតប្រាកដលុះ4-10ថ្ងៃកន្លងទៅរុក្ខុំក៏បានបែកពេញទាំងខ្លួនតែម្ដងរួចហើយសងនោះក៏ប្រកាសថាលោកមានរុក្ខុំហើយអ្នកដែលកើតខ្លួននោះទូលដល់សងថាខ្ញុំដឹងថាខ្ញុំត្រូវ តែនៅភូមិមួយដាច់ដိုင်းល ਾਇ ម្នាក់ឯងតែសូមឲ្យខ្ញុំទៅលាប្រពន្ធនឹងកូនខ្ញុំសិនបានឬទេសុងក៏ឆ្លើយមកបរោះទៅវិញថាសូមភ័យតោះลูกมันអាចទៅលាប្រពន្ធកូនបានទេហើយลูกក៏មិនអាចទៅជិតប្រពន្ធឬកូនបានទៀតឡើយការដែលลูกត្រូវធ្វើគឺបើមាននណាម្នាក់ដើរជិតลูกลูกត្រូវស្រែកអាក្រក់ថាខ្ញុំមានโรคឃ្លងខ្ញុំមានโรคឃ្លង មនុស្សដែលកើតក្នុងនោះអាចសម្លឹងមើលពីចងាយទៅប្រពន្ធកូនបានប្រពន្ធកូនអាចយកមហោបមកឲ្យកាត់បានប៉ុន្តែត្រូវដាក់នៅទីកណ្តាលឆ្ងាយហើយដើរឲ្យឆ្ងាយពីឪពុកខ្លួនសិនរួចទៅប្នាក់ក្នុងនោះអាចចូលទៅយកមហោបនោះបានអ្នកកើតក្នុងនោះមិនអាចប៉ះប្រពន្ធប៉ះកូនបានទៀតទេអ្នកក្នុងនោះមិនអាចទៅជិតមនុស្សណាបានឡើយដូច្នេះលោកអ្នកបងប្អូននេះផ្លូវចិត្តរបស់លោកត្រូវក្រៀមក្រំយ៉ាងខ្លាំងដោយសារគេបានបំបរបងចោលគាត់ហើយនៅថ្ងៃមួយនោះគាត់បានសម្រេចចិត្ត ចូលទៅរកព្រះយេស៊ូវហើយទូលដល់ព្រះយេស៊ូវថាអូព្រះអម្ចាស់អើយបើទ្រង់សព្វព្រះទ័យទ្រង់អាចនឹងប្រោះទូលបង្គំ ឲ្យជាស្អាតបានតើប្រម្អម្ចាស់យេស៊ូវធ្វើបែបណាកំពុងតែប្រជុំមុខជាមួយនឹងស្ថានភាពនេះប្រម្អងប៉ុលដល់អ្នកដែលកើតក្នុងនោះលោកអ្នកបងប្អូនអើយការដែលព្រះយេស៊ូវពណ៌នៅលើរូបកាយរបស់ម្នាក់នេះធ្វើអាកាអាក្រក់អ្វីអ្វីទាំងអស់បានកន្លងហួសទៅតែមួយរំពេចបរោះដែលកើតក្នុងនេះមិនគ្រាន់តែបានជាពីរោគក្នុងប៉ុណ្ណោះទេប៉ុន្តែគាត់បានទៅរស់ជួបជុំនៅក្នុងគ្រួសាររបស់លោកវិញ រំទៀងចូលរួមចំណែកក្នុងគ្រួសារដ៏ធំរបស់ព្រះជាម្ចាស់ផងដែរស្រាប់តែលោកនោះគ្លុងបានជាស្អាតភ្លាមគម្ពីរម៉ាថាយជំពូក8ខ4រួចព្រីស៊ូត្រង់ហាមថាណេះកុំប្រាប់អ្នកឯណាអោយស្អស់ត្រូវទៅបញ្ឆាញខ្លួននៅពួកសងឃើញវិញហើយថ្វាយតង្វាយតាមដែលលោកម៉ូសេបានមកបកមកទុបជីទីបន្ទាល់ ដល់លោកទាំងនោះនៅក្នុងដំណឹងល្អតាមលោកម៉ាកុសយើងឃើញថាមនុស្សដែលគាត់ឃ្លងនេះមានចិត្តសុបាយណាស់ខ្ញុំមិនអាចបន្ទោសគាត់បានទេអ្នកដែលបានជាពីរោគឃ្លងនេះដើរប្រាប់គេប្រាប់ឯងអំពីការដែលព្រះយេស៊ូវបានព្យាបាលរោគគាត់ដោយសារការដែលគាត់និយាយប្រាប់គេឯងនោះបានជាមនុស្សចរណាស់មករោគព្រះយេស៊ូវការនោះបង្ខំឲ្យព្រះយេស៊ូវយាងចេញពីទីក្រុងដើម្បីទៅរកកន្លែងស្ងាត់ឯទីរហោឋានขณะនេះព្រះអង្គយាងទៅឡប់មជ្ឈោលទីក្រុងកាពឺណុមវិញ កូរិនថូស2:8ខ5ការព្រះយេស៊ូវទ្រង់បានយាងចូលទៅក្នុងក្រុងកាផនឹមហើយនោះមេតបម្នាក់មកឱ្យទ្រង់អង្វរថាខ្ញុំជឿជាក់ថាលោកមេតបម្នាក់នេះបានលើដំណឹងពីអ្នកកើតគ្លុងបានជាស្អាតមេតបរូបនេះជាសាសដីហើយនៅក្នុងនីតិរបស់លោកលោកជាមេតបទីហានរ៉ូមត្រានៅលើពលតបចំនួន100នាក់ លោកលូកាបានជម្រាបយើងឲ្យដឹងថាលោកមេតបរូបនេះឲ្យដែលបានសង់សាលាប្រជុំមួយសម្រាប់សាសយូដាសាលាប្រជុំនេះសព្វថ្ងៃមាននៅនៅឡើយប៉ុន្តែទទួលការបាយបាក់ទ្រតរោមច្រើនណាស់ទៅហើយសូមលោកអ្នកស្ដាប់សម្នூរបស់លោកមេតបនេះចុះគម្ពីរម៉ាថាយជំពូក8ខ6ព្រះអម្ចាស់ឲ្យបើកទូបង្គំវាស្លាប់ដៃស្លាប់ជើងដឹកនៅផ្ទះវេទនីខាងណាស់អ្នកបំរើរបស់មេតបនេះឈ្មោះធងណាស់ខ7ដល់ខ9ខ7ព្រះយេស៊ូវទ្រង់មានបន្ទូ តបថាខ្ញុំនឹងទៅប្រោះឲជាតែមានតុបទូលប្រកាយថាប្រអមម្ចាស់តុវងគមមិនគួរនឹងតទូលត្រង់នៅក្នុងផ្ទះតុវងគមទេសូមត្រង់ក្រាន់តែមានបន្ទូលមួយប្រអស់មកប៉ុណ្ណោះនោះបាវតុវងគមនឹងបានជាហើយតបិតតុវងគមជាមនុស្សនៅក្រមមកកគេដែរហើយមានតិហាននៅក្រមអបាលតុវងគមបាវតុវងគមប្រាប់ទៅវាថាទៅនោះវាក៏ទៅប្រាប់ទៅម្នាក់ទៀតថាមកវាក៏មកហើយប្រាប់ទៅបាវថាធ្វើការនេះ នោះវាក៏ធ្វើតាមមេតបនេះមានអំណាចខ្លាំងណាស់នៅលើចំនួនមនុស្ស100នាក់លោកពាក់ឯកសន្តានជាទាហានរ៉ូមហើយបើលោកបង្កប់ដល់កូនទាហានណាមួយកូនទាហាននោះក៏ធ្វើដូចដែលលោកបង្កប់ហេតុអ្វីពីព្រោះមេតបម្នាក់នេះមានអំណាចគ្រប់គ្រងមេតបនេះសម្លឹងចំមើលព្រះយេស៊ូហើយនិយាយយ៉ាងដូចនេះថាត្រង់មានជាស្ដាអាចប្រោះជំងឺបាន მე តបរូបនេះទៅទូលស្គាល់ថាព្រះយេស៊ូវគ្រីស្ទមានអំណាចអាចប្រោះជំងឺនានាជាបានតាមបង្គាប់របស់ទ្រង់អំណាចរបស់លោកមិនអាចប្រៀបផ្ទឹមជាមួយនឹងជេស្តារបស់ព្រះយេស៊ូវបានឡើយគម្ពីរម៉ាថាយជំពូក8ខ10កាលព្រះយេស៊ូវបានលឺពីអ្នកនោះហើយទ្រង់មានសេចក្តីអស្ចារ្យក្នុងព្រះទ័យរួចមានបន្ទូលទៅពួកអ្នកដែលដើរតាមទ្រង់ថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាខ្ញុំមិនដែលឃើញសេចក្តីជំនឿជាខ្លាំងដល់ម្ល៉េះទេទោះទាំងនៅក្នុងសាខ អ៊ីស so ្រ oh. ាអែលផងក្នុងព្រះគម្ពីរដំណឹងល្អយើងឃើញព្រះយេស៊ូវទ្រង់មានសេចក្តីអស្ចារ្យនៅក្នុងប្រទេសចំនួន2ដងម្ដងនោះព្រះអង្គមានការអស្ចារ្យក្នុងប្រទេសត្រង់ដែលប្រជាជនអ៊ីស្រាអែលមានជឿហើយម្ដងទៀតព្រះអង្គមានការអស្ចារ្យត្រង់ជំនឿរបស់ម៉េតតបនេះម៉ាថាយជំពូក8ខ11ខ្ញុំប្រាប់អ្នករាល់គ្នាថានឹងមានមនុស្សជាច្រើនពីទិសខាងកើតនិងទិសខាងលិចមកអង្គុយជាមួយនៅលោកអាប់រ៉ាហាំលោកអ៊ីសាកនិងលោកយ៉ាកុបនៅក្នុង លោកកោឋានសួរព្រះយេស៊ូវមានបន្ទូលថាមានមនុស្សជាច្រើនពីទិសខាងកើតនិងមកពីទិសខាងលិចដែលជឿដល់ព្រះអង្គនៅក្នុងគណៈដែលព្រះអសម្ជិះយេស៊ូវកំពុងមានបន្ទូលនៅក្នុងខនេះជីដូនជីតាម៉ាកុងរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំប្រហែលជាអ្នកខ្លះនៅទិសខាងកើតខ្លះនៅទិសខាងលិចដែរ ព្រះជាម្ចាស់មានបន្ទូលថាដំណឹងល្អនេះនឹងឮទៅដល់អ្នកទាំងនោះដើម្បីឲ្យគេបានជឿព្រះអង្គផងរួចហើយគេអាចនឹងអង្គុយជាមួយលោកអាប់រ៉ាហាំលោកអ៊ីសាក់និងលោកយ៉ាកុបនៅនគរឋានសួគ៌សេចក្តីដែលរៀបរាប់ខាងលើនេះមានភាពអស្ចារ្យខ្លាំងណាស់បុគ្គលរាល់រូប ទោះនៅទីខាងកើតក្តីទោះនៅទីខាងលិចក្តីកងតំបងខានជើងក្តីត្រូវមានជំនឿផ្ទាល់ខ្លួនទៅលើព្រះអម្ចាស់យេស៊ូគ្រីស្ទគ្មាននោណាម្ញិះដែលក្រាន់តែចូលជាសមាជិករបស់ក្រុមជំនុំឬមួយក៏កើតនៅក្នុងគ្រួសារគ្រីស្ទបោរិស័តឬមួយក៏មានឪពុកម្តាយជាគ្រីស្ទបោរិស័តដែលអាចទទួលសេចក្តីសង្គ្រោះបានដែរនោះទេ គម្ពីរម៉ាថាយជំពូក8ខ13រួចត្រង់មានបន្ទូលទៅមេតបនោះថាចូលទៅចោះឲ្យបានដូចសេចក្តីជំនឿរបស់អ្នកចោះបើគាត់ក៏បានជានៅវេលានោះឯងអ្វីត្បិតបាត់បើ பராம របស់មេតបនោះមិនបានមកជួបព្រះយេស៊ូវផ្ទាល់មែនប៉ុន្តែដោយសារជំនឿរបស់មេតបនោះព្រះយេស៊ូវបានព្យាបាលជំងឺបើ பராம នោះឲ្យបានជាទៅព្រះយេស៊ូវពលខ្លួនអ្នកកើតខ្លួន ហើយលោកនោះបានជាឥឡូវនេះព្រះអម្ចាស់បានព្យាបាលជំងឺឈួលរបស់មេតបម្នាក់នេះពីចម្ងាយឲ្យបានជាដែរគណៈនេះយើងឃើញសេចក្តីអស្ចារ្យលើកទី3ដែលព្រះអម្ចាស់ប្រោះមនុស្សឈឺឲ្យជាឡើងវិញខ14ដល់ខ15លូកព្រះយេស៊ូទ្រង់យាងទៅក្នុងផ្ទះរបស់ពេត្រុសហើយ លោកឃើញមដាយខ្មੇតគាត់កំពុងតែដេកគ្រុនរួចទ្រង់ពលដៃនាងនោះគ្រុនក៏បាត់ទៅហើយនាងក្រោកឡើងបម្រើទ្រង់មដាយលោកពេជ្ររស់មានជំងឺគ្រុនក្តៅប្រងពលរូបកាយនាងនាងក៏បានជាឡើងមានជំងឺ៣យ៉ាងរួចមកហើយដែលព្រះជាម្ចាស់បានប្រោះទី១គឺឬខ្លងទី២គឺរូបបកាច់ទី៣គឺមឺគ្រុនហើយជំងឺចុងក្រោយនេះប្រហែលជាជំងឺដែលអាចមើលឆាប់ជាទេហើយការអស្ចារទី៤ កើតមាននៅក្នុងពេលល្ងាចគម្ពីរម៉ាថាយជំពូក8ខ16ដល់ពេលប្រលប់គេនាំមនុស្សជាច្រើនដែលមានអរិយចូលមកឲ្យត្រង់ហើយត្រង់ក៏ដេញអរិយដោយសារព្រះបន្ទូលឲ្យអស់អ្នកដែលមានជំងឺរោគាត្រង់បានប្រោះឲ្យជាគ្រប់គ្នាដែរខខាងលើនេះយងឃើញមានអរិយចូលមនុស្សមានអរិយចរណាស់ប៉ុន្តែអរិយទាំងនោះសុទ្ធតែឋិតនៅក្រោមបញ្ជារបស់មេវាតែមួយគឺសាតាំង សុំលោកអ្នកបងប្អូនកត់ចំណាំចំណុចដែលថាគេនាំមនុស្សជាច្រើនចូលមកឱ្យត្រង់ក្នុងការប្រោះអោជាព្រះអង្គមិនបានប្រោះជំងឺតែមួយករណីឬពីរករណីតែប៉ុណ្ណោះទេ បើយើងសង្កេតមើលឲ្យបានពិតប្រាកដនៅក្នុងគម្ពីរដំណឹងល្អនេះលោកម៉ាថាយបានបញ្ជាក់យ៉ាងច្បាស់ថាមនុស្សរាប់ពាន់នាក់ក្នុងថ្ងៃមួយនោះបានទទួលជាពីជំងឺគ្រប់ប្រភេទមានមនុស្សខ្វាក់រាប់ពាន់នាក់ដែលអាចមើលឃើញឡើងវិញមានមនុស្សពិការជើងពិការដៃរាប់ពាន់នាក់ដែលអាចដើរបានដូចធម្មតាវិញមិនតែប៉ុណ្ណោះមានអ្នកថ្លង់រាប់ពាន់នាក់ដែលអាចស្តាប់ឮដោយសារការប្រុសជំងឺដ៏ច្រើននេះហើយ បានជាខ្មាំងសត្រូវរបស់ព្រះយេស៊ូវមិនដែលមានបញ្ហាអំពីហេតុការដែលថាព្រះអង្គអាចប្រោះជំងឺឲ្យបានជានោះឡើយសត្រូវរបស់ព្រះយេស៊ូវរោគរឿងព្រះអង្គអំពីវិធីដែលព្រះអង្គប្រើដើម្បីប្រោះមនុស្សឲ្យជាតែប៉ុណ្ណោះគម្ពីរម៉ាថាយជំពូក8ខ17ដើម្បីឲ្យបានស្រេចតាមទំនាយដែលហោរណបេសាយបានទាយទុកមុនថាត្រង់បានទទួលអស់ទាំងរោគាឲ្យផ្ទុកអស់ទាំងជំងឺរបស់យើងរាល់គ្នា នៅលើប្រអងទ្រង់សេចក្តីនេះដកស្រង់ចេញពីក្នុងព្រះកំពីអេសាយចំពូក53ខ4ខកំពីនេះពួកអ្នកដែលប្រកាសខ្លួនថាខ្លួនមានអំណាចអាចប្រោសមនុស្សឲ្យបានជាយកមកប្រើច្រើនជាងខកំពីណានាទាំងអស់អ្នកដែលប្រកាសថាខ្លួនមានអំណាចអាចនឹងប្រោសជំងឺមនុស្សឲ្យបានជានោះ កេបានយោគព្រះគម្ពីរនេះមកបកស្រាយថាជំងឺនានាបានជាដោយសារប្រអមម្ចាស់សុគតនៅលើជើឆាងនៅត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ឲ្យបានច្បាស់លាស់អំពីជំហររបស់ខ្ញុំផ្ទាល់ស្ដីពីការបកស្រាយព្រះគម្ពីរអេសាយខ១នេះខ្ញុំចង់បញ្ជាក់យ៉ាងដូចនេះពីព្រោះខ្ញុំជឿថាអ្នកដែលហ៊ានប្រកាសថាខ្លួនអាចប្រោះជំងឺឲ្យបានជានោះបកស្រាយខគម្ពីរនេះមិនត្រឹមត្រូវទេ call កម្ពុជាអេសាយនេះសម្ដែងយ៉ាងដូចនេះថាទรงបានទ្រមទ្រ រោងអស់ទៀងសក្ត័យឈឺចាប់របស់យើងហើយបានទទួលភុតអស់ទៀងសក្ត័យទុកព្រួយរបស់យើងជាពិតប៉ុន្តែយើងរល់គ្នាបានរាប់ត្រង់ទុកជាអ្នកមានទោះវិញគឺជាអ្នកដែលព្រះបានវាយជាអ្នកដែលបានរោងវេទនតែត្រង់ត្រូវរបោះដោយព្រោះអង្គររំឡងរបស់យើងក៏ត្រូវវាយជាប់ដោយព្រោះអង្គរទុចរិតរបស់យើងទេឯកាវីផ្ចាល់ដែលនាំឲ្យយើងបានជាមេត្រីនោះបានធ្លាក់ ទៅលឺត្រង់ហើយយើងរកគ្នាបានប្រោះឲ្យជាដោយសារស្នាមរមពាត់នៅអង្ត្រុងកូរីអេសាយជំពូក53ខ4ដល់ខ5តើខគម្ពីរនេះសម្ដែងថាយើងត្រូវបានប្រោះឲ្យជាពីអវ័យខគម្ពីរនេះបានចែងថាយើងត្រូវបានប្រោះឲ្យជាពីអង្ភើទុជរិតហើយនឹងអំពីទោះកំហុសរបស់យើងដែលធ្វើទាស់ ជាមួយនឹងព្រះអង្គលោកអ្នកបងប្អូនប្រ하លជិសួរខ្ញុំថាលោកគ្រូតើរឿងនឹងពិតប្រកາດឬទេខ្ញុំឆ្លើយយ៉ាងដូចនេះថារឿងនេះពិតប្រកາດហើយពីព្រោះលោកពេត្រុសក៏បានសំដែងគាំទ្រផងដែរថា ត <lad> ្រង់ប <listed> <as> <mid> ានផ្ទុកអំពើបាបរបស់យើងរលគ្នានៅលើរូបអងត្រង់ជាប់លើឈើឆ្កាងដើម្បីឲ្យយើងបានរស់ខាងឯសក្តិសិទ្ធិដោយបានស្លាប់ខាងឯអំពើបាបហើយគឺដោយสนามជុំរបស់ត្រង់ដែលអ្នករលគ្នាបានជាគម្ពីពេត្រុសខ្សែទី1ពូក2ខរ24យើងបានជាពីអ្វីជាទីអំពើបាបរបស់យើង លោកពេជ្ររបស់បានបញ្ជាក់ច្បាស់ថាយើងមិនមែនបានជាខាងរូបសាច់ដោយសារប្រអង្គសុគតនៅលើជឿឆ្កាងទេគឺយើងបានជាពីអង្គើបាលរបស់យើងពេលដែលទ្រង់សុគតនៅលើជឿឆ្កាងមាននទីហចរណាដែលនិយាយនៅក្នុងព្រះគម្ពីរពីប្រធានបុតមួយនេះសិវៈពលពេលដែលលោកនៅទីក្រុងភីលីបលោកបានព្យាបាលជំងឺមនុស្សជាចរណា ឯបាប្រោឌិតមានជំងឺធ្ងន់សូមអានគម្ពីរភីលីបចម្ពោះ2ខ25ដល់ខ27សាវកប៉ុលមិនបានប្រើហេតការដែលព្រះអង្គសុគតនៅលើជាឆ្កាងដើម្បីយកមកប្រោះជំងឺទេ បិទសំឡាញ់របស់ខ្ញុំរល់គ្នាអើយសូមលោកអ្នកប្រជុំមុខជាមួយនឹងស្ថានភាពជាក់ស្ដែងនៅក្នុងជីវិតរបស់លោកអ្នកឥឡូវនេះចុះព្រះជាម្ចាស់អាចប្រោះជំនឿដល់យើងឲ្យបានជាប៉ុន្តែទ្រង់ក៏អាចសម្ដែងបតិទ្រង់មិនប្រោះជំនឿរបស់យើងឲ្យបានជាដែរ ជាជាងដែលលោកអ្នកបងប្អូនទៅចូលរួមជាមួយនឹងអង្គប្រជុំមហាជຸນយ៉ាងធំដើម្បីទទួលការប្រោះជំងឺឲជាដោយគេបានផ្សាយក្នុងពាណិជ្ជកម្មហើយអ្វីបានជាបងប្អូនមិនព្រមទៅជួបជាមួយនឹងព្រះដ៏ជាគ្រូពេទ្យយ៉ាងពូកែដែលមាននាមថាព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទទៅវិញសូមលោកអ្នកបងប្អូនស្វែងរកឲ្យដឹងថាតើបំណងប្រាថិ័យរបស់ព្រះអង្គចង់ឲ្យលោកអ្នកបានជាឬមួយយ៉ាងណា ក្រុមជួរពិតប្រាកដថាសពថ្ងៃនេះមានការប្រោះជំងឺឲ្យជាមែនក៏ប៉ុន្តែខ្ញុំមិនជឿលើមនុស្សដែលអួតអាងថាអាចប្រោះជំងឺមនុស្សឲ្យបានជានោះទេ ខ្ញុំមិនជឿថាមានមនុស្សណាម្នាក់អាចប្រុសជំងឺទាំងរយទាំងពាន់ទាំងម៉ឺនឲ្យបានជាដូចគេហ៊ានប្រកាសនោះឡើយប៉ុន្តែខ្ញុំជឿពិតប្រាកដថាបើក្រុមហ៊ុនឈឺហើយចូលតែព្រះដ៏ជាមេឬអស់ទាំងគ្រូប៉ែតទាំងនីយដូចជាអ្នកកាត់ឃ្លងនេះថាបើត្រង់សបប្រហិតៃត្រង់អាចធ្វើឲ្យទូបង្គុំបានជាស្អាតខ២ដូច្នេះទោះបីលោកអ្នកបងប្អូនបានអធិដ្ឋាន រួចហើយរូបនោះក៏នៅតែដដ ael ឬក៏ជាកដ ாய் ព្រះជីមាចត្រូវទទួលសេរីល្អតាមរយៈជំងឺរបស់យើងយើងចង់ឲ្យព្រះជីមាចទទួលគ្រប់ទាំងសេរីល្អទោះបីយើងជាកដ ாய் ឬមិនជាកដ ாய் សិល្បៈពូលមិនបានដឹងថាមានក្រុមខុសឆ្គងប្រកាសថាជំងឺនានាបានប្រោះឲ្យជាដោយសារប្រអងសកុតលឺលឺឈឺឆ្កាងនោះទេខ្ញុំជឿជាក់យ៉ាងពិតប្រាកដថាព្រះអរម្ចាស់អាចប្រោះមនុស្សជឺឲ្យជាបានក្នុងពេលសប្តាហ៍ថ្ងៃនេះប៉ុន្តែខ្ញុំមិនជឿលឺមនុស្សណាដែលជឿជាក់លឺខ្លួនឯងថាខ្លួនអាចប្រោះជំងឺដល់មនុស្សដទៃទៀតឲ្យបានជានោះឡើយ